ខ្ញុំបាទនាមតកខ្ញុំឈ្មោះទីសវណ្ណបាទធ្វើនៅភូមិអូសកាយឃុំវិឃ្នីស្រុកវិសាងខេត្តព្រៃវែងខ្ញុំស្គាល់កងរួមកងរួមអែមតាមរយៈណាក្រុមការងារបាទចុះមកជួបផ្ទាល់តាំងពីឆ្នាំ2019កងរួមជួយរកទីផ្សារនិងជួយបច្ចេកទេសក្នុងការចិញ្ចឹមនិងផ្ដល់នៅទុនបាទសម្រាប់បង្រីកអាជីវកម្មរបស់យើងខ្ញុំ ខ្ញុំបាទឈ្មោះរិនរិទ្ធបាទជាបុគ្គលិកធ្វើការនៅសហគមន៍ក្តីសង្ឃឹមមកព្រះបាទដែលយើងផ្ដល់សំខាន់ទៅលើជីវកម្មមួនស្រែនិងកូនមួនយើងបានចាប់ដៃគូជាមួយគម្រោងអែមតាំងពីឆ្នាំ2019ចាប់ដើមតាំងពីយើងបង្កើតជីវកម្មមួនស្រែមកមកដល់ពេលនេះយើងលក់បាន ជុំវិញក្រុមរងអែមនិងទីលិចកម្មសំរងនោះដាក់មកផ្សារចុងសប្តាហ៍ខែពីវែងមួយបាទហើយនឹងយើងលក់ទៅតាមគេកំងតាមរយៈចុងភៅបាទហើយនឹងយើងលក់មន់រស់ទៅដល់កសិករចិញ្ចឹមនឹងយើងបានលក់ដល់តាមរោងការបងមកទីលិចកម្ម ហើយពីវែងបានអនុវត្តគម្រោងអែមគឺមានផលិតផលបីគឺមន់ស្រែបន្លែនិងស្រូវនៅក្នុងនោះយើងអនុវត្តប្រមួយស្រុកបាទអនុវត្តប្រមួយស្រុកចំពោះបញ្ហាបន្លែគឺបានអនុវត្តពីស្រុកបន្លែនោះគឺមានស្រុកពីជើស្រុកជ្រៀងរីឯមន់ស្រែមន់ស្រែនេះគឺមាន3ស្រុកស្រុកបភ្នំមេសាំងនិងកំពង់តបែក ហើយចំពោះស្រូវគឺយើងអនុវត្តឆ្នាំ2020នេះគឺមានស្រុកស្វាយទៅចំពោះបញ្ហាការជួយដល់កសិករផលិតគឺយើងបានជួយច្រើនទៅលើទីមួយសំខាន់បំផុតគឺជួយដល់គាត់ឲ្យគាត់ជួបគ្នាជាមួយអ្នកទិញនិងអ្នកលក់ដើម្បីធ្វើកិច្ចសន្យាបាទឬក៏ឲ្យគាត់ដឹងអំពីផែនការអនុវត្តរបស់គាត់និងរៀបចំផែនការចំណូលចំណាយរបស់គាត់ ប្រចាំថ្ងៃបាទមួយទៀតគឺយើងឲ្យគាត់ស្គាល់ឲ្យគាត់បានខ្ចីសាច់ប្រាក់ពីធនាគារដែលមានអត្រាការប្រាក់ទាបបំផុតសម្រាប់មុខរបររបស់គាត់ហើយនឹងមានការងារផ្សេងៗជាច្រើនទៀតដែលយើងនឹងខំប្រឹងជាប្រចាំថ្ងៃណាស់បាទ